រមម្នាក់បាត់បង់ជីវិតដោយសារតែ Covid បន្សល់ទុកប្រពន្ធមានផ្ទៃពោះ6ខែនិងកូនតូច2នាក់ទៀតឆ្លង Covid ដែលកំពុងតែព្យាបាលនៅមន្ទីរពេទ្យបងប្អូនជាទីគោរពរាប់អាន Covid 19 បានធ្វើឲ្យប្រជាពលរដ្ឋខ្មែរបាត់បង់ជីវិតជាបន្តបន្ទាប់ស្ទើររៀងរាល់ថ្ងៃដែលការបាត់បង់ជីវិតទាំងនេះដោយសារតែគាត់រងនូវភាពធ្ងន់ធ្ងរនៃការវាយប្រហារអំពីសំណាក់ Covid 19 ដែលតែងតែធ្វើឲ្យពលរដ្ឋបាត់ជាប្រចាំតែងតែកើតនៃជំងឺនេះរៀងរាល់ថ្ងៃដែលធ្វើឲ្យក្រសួងសុខាភិបាលក៏ដូចជារដ្ឋាភិបាលមានការព្រួយបារម្ភបំផុតរហូតដល់មានវិធានការថ្មីថ្មីជាបន្តបន្ទាប់ដែលជារឿងមួយដែលធ្វើឲ្យម្នាក់ម្នាក់បើកំពុងតែព្រួយបារម្ភ COVID-19 បានធ្វើចរាចរបើឆ្លងកាត់ពីតំបន់មួយទៅតំបន់មួយបើទីប្រជុំជនមួយទៅទីប្រជុំជនមួយពីគ្រួសារមួយទៅគ្រួសារមួយដោយសារតែមានការចរាចរអំពីសំណាក់មនុស្សទូទៅបរមម្នាក់ត្រូវបានបាត់បង់ជីវិតដោយសារតែ COVID-19 បន្សល់ទុកនៅប្រពន្ធដែលមានផ្ទៃពោះ6ខែនិងកូនតូចចំនួន2នាក់ដែលត្រូវឆ្លង COVID និងកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យអភិបាលខណ្ឌឫស្សីកែវបានបង្ហាញភាពសោកស្ដាយនិងសោកសង្រេងក្រៀមក្រំខ្លាំងជាទីបំផុតចំពោះមរណភាពរបស់បរមម្នាក់នៅទួលសង្កែនៅក្នុងខ្លឹមសាររបស់លោកជាពិសីអភិបាលខណ្ឌបារឫស្សីកែវនៅក្នុងនាមជារដ្ឋបាលខណ្ឌឫស្សីកែវនឹងខ្ញុំពិតជាមានសេចក្តីសោកសង្រេងបាទខ្លាំងប៉ុនពេកនឹងសូមចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសារនឹងមានទីតាំងស្ថិតនៅក្រមទី5ភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញដែលមានស្វាមីទទួលមរណភាពដោយ COVID-19 លើពីនេះទៅទៀតខ្ញុំពិតជាមានសេចក្តីសោកស្ដាយបាទយ៉ាងខ្លាំងដែលភរិយានិងក្រុមគ្រួសារនៃសពដែលមានផ្ទៃពោះ6ខែនិងកូនតូចៗចំនួន2នាក់ទៀតបានឆ្លងមេរោគ COVID បាទថែមទៀតបច្ចុប្បន្ននេះប្អូនស្រីនិងកូនកូនកំពុងតែសម្រាប់ជាបាននៅមន្ទីរពេទ្យរៀងរៀងខ្លួននៅក្នុងឱកាសដ៏ក្រៀមក្រំនិងសោកសង្រេងនេះរដ្ឋបាលខណ្ឌក៏បានចូលរួមឧបត្ថម្ភសម្ភារៈបាននឹងថវិកាទៅតាមលទ្ធភាពរបស់រដ្ឋបាលខណ្ឌផងដែរដើម្បីជួយសម្រួលដល់ជីវភាពលំបាករបស់គាត់បាននៅក្នុងក្រុមគ្រួសារប្អូនស្រីចាប់ពីថ្ងៃពេលដែលប្អូនប្រុសបានបាត់បង់ជីវិតទៅហើយប្អូនស្រីដែលមានផ្ទៃពោះ6ខែនិងកូនតូចៗ2នាក់នឹងបានជាសះស្បើយពីជំងឺ COVID ហើយបានចេញពីមន្ទីរពេទ្យរហូតបានសម្រាលបើកូនរួចរាល់ផងដែរបងប្អូនជាទីគោរពរាប់អានការផ្ដល់ជំនួយរហូតដល់សម្រាលកូនរួចរាល់នេះបើគឺធ្វើឲ្យម្នាក់ម្នាក់ពិតជាមានការអាណិតបើចំពោះស្ត្រីខាងលើតែបាត់បង់ស្វាមីបើដែលជាអ្នកមើលការខុសត្រូវនិងចិញ្ចឹមបីបាច់ថែរក្សាបើប្រពន្ធនិងកូននៅពេលកន្លងទៅនេះបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like